Bánh, tét, nhân, đậu. Bánh, tét, nhân, đậu. Bánh, tét, nhân, đậu ប្រែថានំអន្សមជ្រូក។ ស្វាគមន៍បងប្អូនមកកាន់មជ្ឈមណ្ឌលភាសាវៀតណាមម៉ារ៉ាឌី។ រយៈពេលនេះ អឺយើងជិតដល់បុណ្យចូលឆ្នាំថ្មីហើយ ឥឡូវយើងនាំគ្នាមករៀនពាក្យថ្មីថ្មីតាក់ទងជាមួយនឹងបុណ្យចូលឆ្នាំថ្មីរបស់យើង។ ឥឡូវខ្ញុំមានពាក្យមួយថា អឺរៀបចំផ្ទះសម្បែង រៀបចំផ្ទះសម្បែង dọn dẹp nhà cửa, dọn dẹp nhà cửa ប្រែថារៀបចំផ្ទះសម្បែង dọn dẹp nhà cửa, dọn dẹp nhà cửa ពាក្យទី2 ពាក្យវិចនំ វិចនំ ប្រែថា gói bánh, gói bánh, gói bánh, gói bánh ប្រែថាវិចនំ។ អញ្ចឹងពេលដែលយើងវិចនំ យើងមាននំ2 នំសំណា នំសំយើងមាន2។ ឥឡូវមុនដំបូងនំសំសិន។ នំសំប្រែថា bánh tét, bánh tét, bánh tét ប្រែថានំសំ។ ប៉ុន្តែបើយើងចែកជាងស្នូល យើងមានស្នូលមួយ ស្នូលអណ្ដែក ស្នូលជ្រូក នំសំជ្រូក ហើយនឹងនំសំចេក។ ឥឡូវនំសំជ្រូកមុនសិន bánh tét nhân đậu, bánh tét nhân đậu, bánh tét nhân đậu ប្រែថានំសំជ្រូក។